ញ៉ាំប៊ូស្ត្រងត្រូវរង្វាន់ឡានថ្មីខ្លាញ់គោភ្លាមសំសងសាភ្ជាប់ពាក្យភ្លាមកំឡោះបាត់ដំបងស្មោះស្នេហ៍ណាត្រូវរង្វាន់ឡានថ្មីខ្លាញ់គោមួយគ្រឿងពីប៊ូស្ត្រងប្រកាសចូលស្តីដណ្ដឹងសងសាភ្លាមភ្លាមមិនចាំឆ្នាំក្រោយឡើយអូនប្រុសម្ចាស់រង្វាន់ឡានថ្មីខ្លាញ់គោពីប៊ូស្ត្រងឈ្មោះថេសឹងលីអាយុ19ឆ្នាំធ្វើការរោងចក្រនៅភូមិព្រៃព្រីងខាងជើង2សង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញហើយមានស្រុកកំណើតនៅភូមិព្រៃតតឹងឃុំបវលស្រុកបវលខេត្តបាត់ដំបងអូនប្រុសបានប្រាប់ថាជាធម្មតាក្រោយសម្រាកពីការងារញ៉ាំបាយថ្ងៃត្រង់រួចដឹងតែដើរទៅទិញប៊ូស្ត្រងត្រជាក់ត្រជាក់ញ៉ាំបើកម្លាំងមួយកំប៉ុងរាល់ថ្ងៃរហូតថ្ងៃនេះមានលៀបសំណាងធំត្រូវរង្វាន់ឡានខ្លាញ់គោត្រូវរង្វាន់ឡានថ្មីខ្លាញ់គោមួយគ្រឿងសប្បាយចិត្តខ្លាំងពេកទេប្រាប់សង្សារមុនគេនឹងប្រកាសយកឡានថ្មីខ្លាញ់គោនេះចូលស្ដីដណ្ដឹងសង្សារនឹងប្រកាសយកឡានថ្មីខ្លាញ់គោនេះចូលស្ដីដណ្ដឹងសង្សារខ្លួនឯងភ្លាមៗមិនចាំឆ្នាំក្រោយឡើយប៊ូស្ត្រងឆ្ងាញ់ខ្លាំងស្វាងចេះហើយចែករង្វាន់ឡានថ្មីខ្លាញ់គោច្រើនជាងគេទៀតប៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា